ស្វាគមន៍អស់លោកបងប្អូនគ្នាដែលយើងកំពុងមើលវីដេអូនេះស្វាគមន៍ម្ដងទៀតថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងសម្រាប់តង់មីថ្ងៃមុនយើងបានរៀនអំពីរបៀបអកខាត់យើងបានរៀនអំពីរបៀបអកខាត់សម្រាប់តង់មីដូច្នេះថ្ងៃនេះខ្ញុំចង់បន្តទៅទៀតអំពីរបៀបខ្លែមអកនៅក្នុងតង់មីអូខេអស់លោកបងប្អូននឹងហើយថាតង់មីមានសាប់ដល់តែ4អូខេទី1ដូទី2រេហើយទី3ហ្វាហើយនៅទី4សល់ដូច្នេះសាប់ខ្មៅមាន4អូខេមាន4នេះអូខេដូច្នេះសម្រាប់តង់មី scale របស់វាគឺមាន mi fa sharp sol sharp la si do sharp re sharp miដូច្នេះខ្ញុំចង់ឲ្យលោកបងប្អូនហាត់ស្កែលឲ្យស្ទាត់សិនទៅដើម្បីស្រួលលេងយើងហាត់ស្កែលស្ទាត់ទៅពេលយើងលេងស្រួលហើយទាំងដៃខាងស្ដាំខាងឆ្វេងរបស់យើងលេងនឹងអស់ទៅហើយបូកចូលគ្នាទៀតទៅក៏ល្អដែរបងប្អូនបូកចូលគ្នាទៀតក៏ល្អដែរអូខេដូច្នេះយើងធ្វើមួយមួយទៅលឿនពេកយើងធ្វើមកដល់មុំមកអាចយើងទៅរួចអូខេហើយបន្តទៀតគឺបន្តពី scale ខ្ញុំចង់ឲ្យលោកបងប្អូនហាត់អំពីអាករទី1អាករយើងបានមើលវីដេអូមុនហើយមីមានមីហ្វាសាប់ហ្វាយេមីណឺហ្វាសាប់មីណឺសូសាប់មីណឺឡាស៊ីនិងដូសាប់មីណឺអូខេហើយនេះយើងរៀនអំពីការខ្លែមបងប្អូនគ្នាដឹងហើយយើងអអកលើកមុន1 2 3 4 and 1 ណ៎ណៃតែថ្ងៃនេះយើងរៀនអំពីការខ្លែមការខ្លែមគឺទៀមទីអកបែបនេះគឺ mi mi master នៅខាងនេះមាន mi c mi ចេះសម្រាប់អកមីនេះបងប្អូនជំនាញចង់ខ្លែមបើសិនជា master បងប្អូនទាំងអស់គ្នាខ្លែមមកតង់បតងបន្តពីមីចុងក្រោយនេះបន្តពីមីនេះគឺតើមកតងនេះកាលាស់នេះមកតងតងនេះកាលាស់ហើយមកតងទៀតដូចមកតងមកតងបើសិនបងប្អូនលេងអូខេមកតងមកតងនេះសម្រាប់មីពេលបងប្អូនខ្លែមក្នុងមីហេហេហើយខ្លែមក្នុងមីតែបើបងប្អូននេះខ្លែមមីមីណឺវិញគឺខ្លែមមកតងកាលាស់នេះតែនេះមីម៉ាសើខ្លែមកតងមកតងអូខេអូខេមកអាកោបន្ទាប់ហ្វាយេសមីណឺហ្វាសាប់មីណឺកាណាមីណឺគឺយើងខ្លែមកតងហើយកាលាដូច្នេះមានហ្វាយេសដូសាប់និងហ្វាសាប់ហើយមកតងគឺប៉ះសូសាប់ហើយនឹងកាលាគឺប៉ះឡាដូច្នេះអូខេដូច្នេះយើងលេងខ្លែមនេះហើយបន្តមកនេះ sol sharp minor មាន sol sharp re sharp ហ្នឹង sol ហើយមកតង់បន្តពី sol នេះមកតង់គឺ c bemol c flat ហើយហ្នឹង c អូខេហេយើងខ្លែមបែបនេះគឺមកតង់កាលាមកតង់កាលាហើយសម្រាប់ឡាដោយសារឡានេះ master ឡា major ដូច្នេះបតុងហើយសម្រាប់ C ដូចគ្នាដែរ C មាន C fa sharp និង C ហើយ master ដូចគ្នាបតុងមែនទេបតុងអូខេហើយសម្រាប់ do sharp minor do sharp មាន do sol do ហើយមីផ្លាតឬក៏រេសាប់ហើយនឹងមីដូច្នេះអូខេបតុងអូខេឥឡូវលេងជាមួយនឹងខ្ញុំអរលោកបងប្អូនមីហ្វាសាប់ហ្វាសូសាប់ណាហើយឡាស៊ីដូសាប់ណា
ដូច្នេះបងប្អូនគ្នាអាចខ្លែមបានពេលយើងលេងចិត្តនៅតែនឹកនៅតែគិតនៅតែនឹកនៅតែគិតគិតដល់អូនគិតរហូតគិតរហូតស៊ីមកនេះវិញយើងបែកគ្នាយូរហើយអូនហើយយើងបែករហូតមិនអាចជួបបានត្រឹមនឹកអារម្មណ៍នេះនេះយ៉ាងតែយ៉ាងតែយ៉ាងតែតងចាំគុណទីគេកំមើលឲ្យបាយរឿងที่ผ่านมาលើនៅក្នុងទឹកផងទូអេគុណបារម្ភតែតែគុណទីសន្តិភ្នែកមួយនេះវាអាចហូតត្រឡប់ចាំឲ្យស្ងើត្រជុំយើងខ្លាចបែបនេះទាំងអស់ហើយដៃគ្នាអកកទៅខ្លែមក្នុងតង់មីបាត់អីផ្សេងផ្សេងបងប្អូនលេងបានទាំងអស់អត់បញ្ហាទេមិនថាបាត់ស្អីក៏ដោយដែរឲ្យតាអូវ៉ាថតបេះដូងអីអញ្ចឹងជានឹងខ្លាំបានទាំងអស់ហើយបងប្អូនគ្នាបូកមេឡូឌីចូលបូកអាក្របគ្នាអូខេបងប្អូនគ្នាបូកចឹងទៅពេលចូលបរោះហើយហើយបងប្អូនអរកក៏យើងកុំភ្លេចខ្លាមដែរអូខេបងប្អូនគ្នាទិញអានឹងឲ្យចាំទី1មីខ្លាមមកតង់មកតង់ Fa sharp minor មកតង់មកកាឡា Sol sharp minor មកតង់កាឡាឡាឡាមកតង់មកតង់C មកតង់ហើយនឹងដូ sharp minor មកតង់ខ្លះអូខេហើយបងប្អូនទាំងនេះខ្លែមតាមនឹងទៅហើយអកបត់ណាដែលបងប្អូនចង់លេងអូខេហើយវីដេអូខ្ញុំមិនខុសវីដេអូមុនទេបងប្អូនទាំងនេះតាមតង់នីមួយៗប៉ុន្តែអរគុណ